Và chụp review xưa từ đó con chào sẽ con từng o kia ná tiền cao bát tê nông nông bát tê sa cha sa mấy ná ngày ngày nay cứ cru xôm bằng hai nâu môn kia tha maha rụng ngọt đại cru nhà con xe nông khang prey với ngày chẳng con xe quạt bàn miền Pành Hà chẳng cà rô xi bỏ quạt á ngày chẳng ai quạt bàn chiêu nó cô sòng quạt thắng vào bằng rồi vòng bay cô nít từ miền ở hiệp mà ha vì xe mình tén là ngày ha vì xe hai con sòng này cứ dừng đa tập bị sơ vòng bay cao lỗ hồn là sơ đập làm cao trên con cà lia này cứ ngày sọc trong mà tim mà phay vòng bay sơ đập làm cao đó là ngày chẳng có bạn đang phải sạch thì chỉ kịch bên trong được không về lia là ngày ní là ngày hai có tiêm nhà con sai đai nô khang prevent hai con sẽ còn cứ miền ở nộp hiệp pra 387 giáng rồi còn 187 cúnยังប្រើខាងស្នែរស៊ីលុដូប្រកបការងារអ្វីក៏ត្រូវហើយយើងប្រើខាងការពារនៅអំពើអំពន់អាប់ថោថ្មព្រះវសាទាំងឡាយទាំងពួងហើយវាជួយកញ្ចាយនៅរឿងអាក្រក់ទាំងអស់ឬក៏អវិជ្ជមានឬក៏ពលឹងវិញ្ញាណអាក្រក់នៅក្នុងខ្លួនយើងហ្នឹងគឺកម្ចាយចោលនឹងឲ្យមានអនុភាពបិទបាំងរារាំងទប់ស្កាត់វិជាគ្រោះថ្នាក់វិជាគ្រោះភ័យវិជានៅអន្តរាយទាំងឡាយទាំងពួងផងដែរហើយការពារនៅអំពើដែលគេប្រើដោយខ្មោចក្តីព្រាយក្តីអ្នកតាក្តីឬបីសាយក្តីឬក៏កាត់ចេញពីចិត្តមនុស្សផងដែរណាហ្នឹងហើយអញ្ចឹងគាត់បានជឿកូនសកលនេះដើម្បីយកទៅពាក់ដើម្បីជាវត្ថុសិរីមង្គលសម្រាប់គាត់ផ្ទាល់ក៏ដូចជាក្នុងក្រុមគ្រួសាររបស់គាត់ក៏ដូចជានៅក្នុងការរស់ស៊ីមុខរបររបស់គាត់ដែរណាហ្នឹងហើយហើយកូនសកលនេះគឺយើងប្រើខាងស្នាផងការពារផងរស់ស៊ីផងគឺពិសេសមែនតើហើយតិចទៀតនឹងត្រៀមដាស់ប្រសិទ្ធិថ្ងៃសិលនឹងឯងថ្ងៃសុក្រនឹងឯងអញ្ចឹងកូនចៅទាំងឡាយណាដែលត្រូវការជីវអាចជីវបានហ្នឹងហើយក្នុងតម្លៃត្រឹមតែធូឲ្យកូនចៅទេត្រឹមតែ$50តែប៉ុណ្ណោះណាហ្នឹងហើយអញ្ចឹងកូនចៅណាដែលមានឧបនិស្ស័យអាចជីវបានឆ្ងល់ឯងចង់ដឹងព័ត៌មានបន្ថែមទៀតគឺលោកគ្រូអាចសួរលោកគ្រូបានណាហ្នឹងហើយតាមរយៈlink Telegram នឹងក៏បានឬក៏តាមរយៈលេខទូរស័ព្ទនឹងក៏បានដែរហើយមិនលេងសាយកូនសកលនេះគឺពិសេសណាហ្នឹងហើយដល់ភាពពិសេសត្មងហ្នឹងហើយអញ្ចឹងគឺពិសេសណាស់អញ្ចឹងកូនចៅដែលត្រូវការអាចជីវទៅបានយកទៅពាក់យកទៅគ្រប់ដើម្បីការពារនៅផ្លូវល្ងិតណាហ្នឹងហើយមុនខ្មៅជាដើមហ្នឹងហើយកូនអញ្ចឹងរបស់នេះគឺមានម្ចាស់ហើយនៅខាងព្រឹកវិញហ្នឹងហើយអញ្ចឹងហើយកូនសេះក៏បានសុំនៅទឹកមុនដើម្បីយកទៅប្រោះព្រមរងាប់ដីឃ្លីផ្ទះតូបកន្លែងរស់ស៊ីបន្ទប់អីផ្សេងៗហ្នឹងហើយអញ្ចឹងលោកគ្រូក៏បានបង្ហាញនៅមុនគេថានេះហើយក្តាស់គេថានេះគឺលោកគ្រូនឹងច្រកជាមួយនឹងទឹកមុនហ្នឹងនឹងវិចខ្ចប់ដាក់ជាមួយនឹងទឹកមុនជាមួយនឹងខ្សែកជាមួយនឹងកថាយន្តទាំងអស់ហើយគ្រូនឹងទេទៅប្រាប់គាត់ពីរបៀបនៃការប្រើមុនគេថាហ្នឹងហើយបើសិនជាកូនសេះបានចូលមើលហើយកូនសេះនឹងស្ដាប់ការបកស្រាយបញ្យល់របស់លោកគ្រូមួយចំនួនទៅណាហ្នឹងហើយលោកគ្រូនឹងបញ្យល់នៅក្នុងវីដេអូនឹងទាំងអស់គ្នាហើយកូនសេះស្ដាប់ទាំងអស់គ្នាទៅហើយយកទៅប្រើដើម្បីជាប្រយោជន៍ទៅណាហ្នឹងហើយអញ្ចឹងគេថានេះមានឈ្មោះថាគេថាមហារងាប់អញ្ចឹងយើងចូលមុននឹងសូត្រគេថានេះគឺយើងទៅតែរំលឹកទៅដល់គុណពុទ្ធពធប្រសង្ឃគុណមេដាបេដាគ្រូអាចារ្យជាដើមហើយយើងតាំងនមោទសៈចំនួន3ចប់មកព្រោះប្រការតាំងនមោទសៈចំនួន3ចប់ហើយគឺយើងសូត្រមកណាហ្នឹងហើយយើងសូត្រមកអ្នកមៈអតិសម្មាសម្ពុទ្ធោវិនិសន្តិម្ដងទៀតអ្នកមៈអតិសម្មាសម្ពុទ្ធោវិនិសន្តិម្ដងទៀតអ្នកមៈអតិសម្មាសម្ពុទ្ធោវិនិសន្តិចំពោះមុនគេថាមហារងាប់នេះគឺយើងអាចសូត្រចំនួន7ចប់ផ្លុំដាក់ជាមួយនឹងទឹករួចមកយើងសូត្រគេថាហ្នឹងប្រោះព្រំកន្លែងផ្ទះយើងក្តីតូបយើងក្តីបន្ទប់យើងក្តីឬក៏កន្លែងដេកយើងក្តីឬក៏ដីឃ្លីយើងក្តីគឺយើងអាចសូត្ររងាប់បានណាហ្នឹងហើយមិនថាជាវត្ថុដូចជាចាកាច់ខ្នាតតាន់ជង្គង់ខ្លាអីផ្សេងៗគឺយើងអាចសូត្ររងាប់បានណាហ្នឹងហើយអញ្ចឹងលោកគ្រូបានសរសេរចំណងជើងដាក់ហើយពីរបៀបពីគេថាហ្នឹងគេថាសូត្របរិកម្មណាប្រោះព្រំបណ្ដេញខ្មោចព្រាយអ្នកតាបីសាច់រងាប់ចង្រៃអំពើអាបធ្មប់
និងរបស់មិនល្អមុនវិសេសណាហងអញ្ចឹងមុនគេថានេះគឺលោកគ្រូបញ្យល់បន្ថែមទៅហើយកូនចៅនឹងយល់ណាហ្នឹងហើយអញ្ចឹងរបៀបនៃការប្រើមុនហ្នឹងគឺតម្រូវយើងដុតធូបចំនួន5សរសៃទៅ7សរសៃណាហ្នឹងហើយអញ្ចឹងយើងដួសទឹកមួយផ្តិលមកគឺយើងសូត្រនៅគាថាហ្នឹងទៅចំនួន7ចប់គឺអត់ដកដង្ហើមទេយើងផ្លុំទៅក្នុងទឹកហ្នឹងទៅរួចពីការផ្លុំចូលនៅក្នុងទឹកហ្នឹងហើយគឺយើងត្រូវតែសូត្រនៅគាថាហ្នឹងដដែលតែយើងសូត្រអត់មានចំនួនទេគឺយើងសូត្របរិកម្មរហូតតតែយើងប្រោះព្រំសពកន្លែងទាំងអស់មិនថាផ្ទះក្តីមិនថាដីក្តីមិនថាតូបកន្លែងរស់ស៊ីក្តីមិនថាបន្ទប់ក្តីកន្លែងដីក្តីគឺយើងសូត្រប្រោះព្រំទាំងអស់ណាសូត្រគេថាហ្នឹងទៅហើយប្រោះព្រំទៅហើយយើងឧបកិច្ចទៅតែចំពោះនៃគុណសេះដែលបានសុំទឹកមុនពីលោកគ្រូទៅផ្ញើនៅថ្ងៃស្អែកហ្នឹងគឺកូនចៅមិនធ្វើអីច្រើនទេគ្រាន់តែកូនចៅអញដុតតែកូនអញគ្រាន់តែដុតតែធូប5សរសៃទៅ7សរសៃក៏បានដែរហើយកូនអញរៀនតែគេថានឹងឲ្យចាំទៅណាហ្នឹងឯងអត់មានអីពិបាកចាំទេអ្នកមេអតិសម្មាសម្ពុទ្ធោពនិសន្តិនឹងអត់មានអីពិបាកចាំទេខ្លីទេណាតែខ្លឹមហ្នឹងឯងចឹងទឹកមុនគឺលោកគ្រូបានត្រៀមឲ្យទៅមួយដបហើយណាហ្នឹងហើយចឹងគ្រាន់តែកូនយកតែធុកទៅហើយសូត្រគាថានឹងប្រោះព្រំទៅណាហ្នឹងហើយសូត្របដាប្រោះព្រំដាសូត្របដាប្រោះព្រំដាសុំចាស់យើងសូត្រដកដង្ហើមចេញចូលធម្មតាណាហ្នឹងហើយគ្រូកណ្ដាបញ្យលបន្ថែមទេណាហ្នឹងអញ្ចឹងរបៀបប្រើគឺយើងត្រូវដែរដុតធូប5សរសៃទៅឬក៏7សរសៃទៅហើយយើងសូត្រគោលនៅក្នុងទឹកផ្ទៃហ្នឹងទៅហើយបើសិនជាកូនបានទឹកមុនម្ដងហ្នឹងហើយកូនអាចចាក់ចូលនៅក្នុងទឹកផ្ទៃហ្នឹងក៏បានហើយយើងអាចលាងមួយក៏បានដែរណាហ្នឹងហើយកាលណាយើងសូត្រគាថាហ្នឹងទៅយើងប្រោះព្រំកន្លែងយើងរស់ស៊ីកន្លែងតូបយើងផ្ទះយើងដីយើងបន្ទប់យើងដេកអីចឹងណាហ្នឹងហើយយើងប្រោះព្រំទៅហើយយើងឧបកិច្ចទៅហើយមុននេះប្រកែណាមានអនុភាពបដិញខ្មត់បដិញព្រាបសាច់ឬក៏ឧបបាទចុងរ៉ៃឬក៏ចុងរ៉ៃឧបបាទហ្នឹងអំពើអំពន់អាបធំក្តីហ្នឹងគឺវាមនេះទៅអស់ត្មងណាហ្នឹងហើយអញ្ចឹងសង្ឃឹមថាកូនចៅនឹងយល់អត់យល់អាច comment សួរនៅក្រោមវីដេអូហ្នឹងទៀតហើយចំពោះកូនសិស្សដែលគ្រូឲ្យគេថានេះទៅគឺលោកគ្រូនឹងខលទៅប្រាប់ស្អែកហ្នឹងត្មងនឹងពីរបៀបប្រើបន្ថែមទៀតដើម្បីងាយស្រួលយល់ក៏ប៉ុតបើសិនជាកូនស្ដាប់នៅក្នុងវីដេអូនេះទៅគឺយល់អស់ហើយអត់មានអីពិបាកយល់ទេគ្រូបានសរសេរក្នុងនឹងអស់ហើយគាត់តែកូនគាត់តែមានការគាត់តែគ្រូបញ្យល់ថាយើងត្រូវតែដុតធូបយើងកោធូបនឹងកោពីស្ដាំមកឆ្វេងអញ្ចឹងណាហ្នឹងហើយដល់ពេលយើងប្រោះព្រំទៅយើងយកស្លឹកកសីឬក៏ដៃយើងក៏បានសូត្របដាសូត្រគាថានឹងបដាប្រោះបដាសូត្របដាប្រោះបដាសូត្របដាប្រោះបដារហូតទៅតែសពកន្លែងអស់ទៅណាហ្នឹងហើយហើយទឹកដែលសល់ហ្នឹងយើងយកមកជះនៅមុខផ្ទះយើងទៅណាហ្នឹងឬក៏មុខទៅកន្លែងយើងរស់ស៊ីទៅហើយយើងឧបកិច្ចទៅតែប៉ុណ្ណឹងទៅគឺចាប់សពគ្រប់អស់ហើយណាហ្នឹងហើយអញ្ចឹងវីដេអូរបស់គ្រូមិនតែប៉ុណ្្នឹងទេជូនពរគុណចៅសុខចម្រើនទាំងអស់គ្នាណាហ្នឹងហើយ